អឺអាខំរៀនមែនអាខំរៀន មើលបាយគឺកំពុងនិយាយអាសូរចោលខ្ញុំមកឡើយឡើងចេះឡើង អញអស់និយាយមក តើព្រះរាជាខ្មែរអង្គណាដែលបានឡើងសោយរាជនៅក្នុងសម័យអាណានិគមបារាំងក្នុងសម័យអាណានិគមបារាំងឆ្នាំ1863ដល់ឆ្នាំ1953មានព្រះរាជាខ្មែរសោយរាជចំនួន4អង្គគឺព្រះបាទនរោត្តមក្នុងឆ្នាំ1960ដល់ឆ្នាំ1904ទី4 នេះហើយលទ្ធផលលេងសើចជាមួយនឹងការសិក្សា 1941 ពី10ឆ្នាំអត់ប្រឹងទេឯងដល់ 1900 គៀកថ្ងៃអញ្ចឹងវាខំអូយវាខំ 5មូលហេតុ ប៉ុន្តែមិនបន្ទោសទេណាយ៉ាងហោចណាស់ក៏យើងបាន ជា មើល កិច្ចព្រម ខ្លះដែរ ព្រៀងបារាំងខ្មែរ មិនតែបើយើងបានត្រៀមទុកក៏វាល្អដែរ មើលបើសិនជាបានត្រៀមទុកមិនលំបាកដូចវាទេ គណៈជា ខំអើយខំបើវារៀនទៅវាទៅមកខំបានប៉ុណ្ណឹងវាមិនដល់ថ្ងៃនេះវាភ័យអញ្ចឹងទេ គុំបារាំង ប្រើពាក្យអត់ដែរអត់ដែរថាកុំលេងសើច កិច្ច មួយការ ព្រមព្រៀ សិក្សាในអ ងបារាំ នាគត ងខ្មែរ យើងណា ឆ្នាំ1963មាន អាង ចរិ ការសិ តលក្ខណៈ ក្សានេះឯងមនុស្សយើង ជាការដាក់ប្រទេសកម្ពុជាក្រោមអាណានិគមបារាំងព្រោះបារាំងការពារ ណែឯងឡើងខ្ពស់ចេះអត់ខ្លាចទេអី បាទ អត់ខ្លាចទេអី ម៉ែកុំចេះសួរចិត្តវិញខ្ញុំចិត្តដល់ប្រឡងណាថ្ងៃដល់ប្រឡងណាទី12ផងធ្លាក់ឥឡូវហើយ អញខ្លាចតែទៅអើយ ចូលពណ៌នាពីនយោបាយកែតម្រង់របស់ខ្មែរបារាំងឆ្នាំ1967ចូលពណ៌នានយោបាយកែតម្រង់ខ្មែរបារាំងឆ្នាំ1987មូលហេតុពាណិជ្ជកម្មបារាំងពង្រឹងអស់រយៈពេល14ឆ្នាំពាណិជ្ជកម្មបារាំងប្រែប្រពៃណីភូមិសាស្ត្រភូមិអើយពិបាកចាំអីលោកគ្រូគិតដល់ថ្ងៃអី មិនចាប់អារម្មណ៍ប្រព័ន្ធផ្សព្វផ្សាយឡើយតើមូលហេតុអ្វីបានជាប្រជាជនកម្ពុជាលះបង់បារាំងនិងបារាំង អឺអាខំរៀនមែនអាខំរៀន មើលបាយគឺកំពុងនិយាយអាសូរចោលខ្ញុំមកឡើយឡើងចេះឡើងគិតដល់ថ្ងៃប្រឡងផង អាបានខំដល់ពីដំបូងមកអញ្ចឹងមិនវេទនាទេអា បោះបារាំងនិង ប្រេងកីឡាកណោផ្សំឡើងពីរុក្ខឱសថជាច្រើនមុខជាពិសេសគឺប្រេងប្រចាក់ប្រេងកីឡាកណោជាផលិតផលដែលបានឆ្លងកាត់ការត្រួតពិនិត្យបទពិសោធន៍យ៉ាងត្រឹមត្រូវនិងទទួលបានការអនុញ្ញាតផលិតច្បាស់លាស់ពីអ្នកជំនាញច្បាប់ចំពោះអត្ថប្រយោជន៍វិញគឺជួយបំបត្តិការឈឺចុកចាប់សាច់ដុំសន្លាក់ជួយសម្រួលសរសៃខ្នងកនិងបំបត្តិបញ្ហារបូតក្រពើរបួសស្នាមជាំជួយបំបត្តិការឈឺក្បាលវិលមុខតឹងច្រមុះជួយបំបត្តិការឈឺចាប់ដោយបញ្ហាក្រិចថ្លោះនិងសត្វតិចខាំហើយចំណុះប្រេងកាឡាកែណមួយដបគឺស្មើប្រេងកាឡាធម្មតា5ដបឯណោះប្រេងកាឡាកណោជាផលិតផលរបស់ខ្មែរផលិតនៅក្នុងស្រុកដោយកូនខ្មែររូបមន្តធម្មជាតិ100%។